សួស្តីបងប្អូនបងមានលំហាត់បាទស៊េរីមួយទៀតហើយមកធ្វើការដោះស្រាយជូនបងប្អូនអញ្ចឹងយើងមើល limit របស់យើងគេឲ្យមក limit x ខិតជិតផៃលើ6នៃសនីអឺសនីនៃ x ដកផៃលើ6ចែកឲ្យផៃដក 6x អញ្ចឹងយើងជំនួសរៀងវាទៅអានេះផៃលើ6ដកផៃលើ6 0ណាព្រោះ x យើងជំនួសជាផៃលើ6អញ្ចឹងសនី0ស្មើ0អានេះផៃដក 6x ដោយសារ x អញ្ចឹងផៃលើ6ជាមួយ6ចាសល់ផៃផៃដកផៃ0អញ្ចឹងយើងឃើញថា limit របស់យើងរៀងមិនកំណត់0លើ0អញ្ចឹងយើងសរសេរថារៀងមិនកំណត់0លើ0ឬក៏សរសេរថា0លើ0រៀងរបស់វាអឺចំពោះលំហាត់មួយនេះយើងអាច តាងវាតែម្ដងក៏បានសេរីសិនក៏បានដែរឥឡូវបងសេរីសិនទៅអញ្ចឹងស្មើនឹង limit បាទ x ខិតជិតផាយលើ6សនេះនៃគេបាទនៃ x ដកផាយលើ6ចែកឲ្យអានេះបងទាញដក6ចេញក្រៅអញ្ចឹងវាសល់ដកផាយលើ6ដកផាយលើ6បងសេទៅក្រោយវិញអញ្ចឹងបងសេថា x ដកជាមួយនឹងផាយលើ6គុណចូលទៅវិញមើលអានេះដក 6x ដូចដើមអានេះដកកណ្ដកបូកជាមួយ6ចោលសល់ផាយអញ្ចឹងផាយដក 6x និង ដក 6x បូកផាយដូចតែគ្នាទេអញ្ចឹងយើងអាចបដូរបានណាOK អញ្ចឹងតាងទៅអញ្ចឹងតាង t បាទស្មើជាមួយនឹង x ដកផាយលើ6ហើយយើងទាញតម្លៃតម្លៃ x តូចនេះអញ្ចឹងដល់ឲ្យ x វាស្មើនឹងផាយលើ6បាទបូក 1t ឬក៏ t បូកផាយលើ6ក៏បានដែរដូចតែគ្នាទេOK អញ្ចឹងបើបើ x ខិតជិតផាយលើ6បាទអញ្ចឹងនោះតម្លៃ t របស់យើងវាទៅជាខិតជិត0វិញ OK អញ្ចឹងនាំឲ្យឬក៏គេបានបាទ J របស់យើងហ្នឹងបាទអឺស្មើជាមួយនឹង limit បាទ t ខិតជិត0យើងសង្កេតឃើញថានេះដក6នេះអាចដាក់ថាដក1លើ6ចេះបានណាអញ្ចឹងវាចេញជាសនីបាទ x ដកផៃលើ6យើងមើល x ដកផៃលើ6ទៅជា t ហើយអានេះខាងក្រោមនេះគឺ x ដកផៃលើ6ដូចគ្នាអញ្ចឹង t ដែរអញ្ចឹងដូចចូលរូបមន្តអស់ហើយអញ្ចឹងវាជំនួសលេខបានហើយអញ្ចឹងដក1លើ6បាទគុណជាមួយនឹង1អញ្ចឹងស្មើនឹងដក1លើ6ជួបគ្នាទៀតវីដេអូក្រោយ។